ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានដំណឹងល្អមួយសម្រាប់បងប្អូនដែលជាអ្នកគាំទ្រ Apple បាទអញ្ចឹង Apple fan សូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំនៅថ្ងៃនេះបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយអំពីទូរស័ព្ទដែលក្រុមហ៊ុន Apple នឹងបំរុងដាក់ចេញនៅក្នុងឆ្នាំ2018យើងនេះឯងបាទអញ្ចឹងខ្ញុំពិតជាមិននឹកស្មានមែនទែនថាវាគៀកដល់ថ្នាក់ហ្នឹងបាទគឺនៅខែក្រោយនេះឯងបងប្អូនបាទគឺនៅថ្ងៃទី12ឬក៏ថ្ងៃទី14ខែ9បាទគឺជាថ្ងៃ launch event ដែលយើងហៅថា release date ណាបាទអញ្ចឹង Apple នឹងបញ្ចេញនៅថ្ងៃទី12ហើយ pre-order នឹងកើតឡើងនៅថ្ងៃទី14ខែ9បាទអញ្ចឹងខ្ញុំធ្លាប់បាននិយាយដែរចំពោះ iPhone 2018នេះបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយត្រួសទៀតអំពីទូរស័ព្ទរបស់ក្រុមហ៊ុន Apple ទាំង3ស៊េរីនេះតែម្ដងបាទអញ្ចឹងក្នុងនោះយើងឃើញថាយើងមាន3ស៊េរីមែនណាបាទអញ្ចឹងក្នុងនោះយើងមានប្រហែលជាបាទដែលជាស៊េរីកប់បំផុតរបស់គាត់ហ្នឹងគឺយើងមាន iPhone XS Plus ណាបងប្អូនបាទ iPhone X S ហើយ Plus ទៀតបាទអញ្ចឹងស៊េរីកប់មួយហ្នឹងគឺមានទំហំ6.5 អ៊ីញណោះបាទជាមួយនឹងបច្ចេកវិទ្យាអេក្រង់ OLED screen តែម្ដងហើយតម្លៃរបស់វាហ្នឹងគឺចាប់ផ្ដើមពី$1200ឡើងទៅបាទអញ្ចឹងគឺថ្លៃជាងអាស៊េរីធម្មតាដែល iPhone X មានសប្តាហ៍ថ្ងៃនេះទៀតណាបាទអញ្ចឹងបន្តមកទៀតគឺយើងមាន Apple iPhone X Plus បាទ X Plus ហ្នឹងគឺមានទំហំត្រឹមតែ 6.1 អ៊ីញតែប៉ុណ្ណោះបាទប៉ុន្តែវាប្រើបច្ចេកវិទ្យាអេក្រង់ LCD អត់ប្រើ OLED ដូចអាស៊េរីកប់របស់វាទេប្រហែលជាមិនសូវល្អដូច OLED ពេកទេចំពោះបច្ចេកវិទ្យាអេក្រង់របស់វាបាទអញ្ចឹងតម្លៃរបស់ iPhone ដែលមានទំហំ 6.1 អ៊ីញហ្នឹងគឺត្រឹមតែ$700ឡើងតែប៉ុណ្ណោះបាទអញ្ចឹងយើងឃើញថាវាខុសគ្នាឆ្ងាយដែរបាទហើយ Apple នៅពេលនេះគាត់ព្យាយាមរក្សាតម្លៃឲ្យបានទាបជាងអាស៊េរីកប់របស់គាត់បន្តិចដើម្បីទាញអតិថិជនមានន័យថាដើម្បីគាត់ឲ្យទាញមនុស្សឲ្យប្រើផលិតផលគាត់កាន់តែច្រើនបាទអញ្ចឹងអ្នកខ្លះគាត់ឃើញថា Apple នឹងតម្លៃកប់ពេកអញ្ចឹងឥឡូវហ្នឹងគាត់បង្កើតជំរើសបាទអញ្ចឹងយើងឃើញថាមានស៊េរីទាបដែរប៉ុន្តែ$700នេះខ្ញុំគិតថាមិនមែនជាស៊េរីធូរថ្លៃទេណាគឺថ្លៃដែរបាទគឺ$700ចំពោះអាស៊េរី iPhone X Plus ដែលមានទំហំ 6.1 អ៊ីញជាមួយនឹងបច្ចេកវិទ្យាអេក្រង់ LCD ធម្មតាទេណាហើយមួយទៀតគឺជា refresh ចេញពី Apple iPhone X ឬក៏ Apple iPhone 10ដែលយើងមានសប្តាហ៍ថ្ងៃនេះបាទអញ្ចឹងបងប្អូនដឹងហើយថា Apple iPhone X យើងមានទំហំអេក្រង់ប្រមាណបាទអញ្ចឹង Apple iPhone XS នៅពេលនេះមានទំហំអេក្រង់តែមួយបេះបិទជាមួយនឹងបច្ចេកវិទ្យាអេក្រង់តែមួយបេះបិទគឺ OLEDជាមួយនឹងទំហំអេក្រង់របស់វាហ្នឹងគឺ 5.8 អ៊ីញបាទអញ្ចឹងក្រៅពីហ្នឹងទៀតគឺវាមាន specification ណា spec ហ្នឹងគឺស្តៀងគ្នាបេះបិទជាមួយនឹងអាស៊េរីកប់របស់វាបាទអញ្ចឹងបាទអត់មានអីខុសគ្នាទេគឺខុសគ្នាត្រង់ទំហំអេក្រង់តែប៉ុណ្ណោះអញ្ចឹង iPhone XS ដែលមានទំហំ 5.8 អ៊ីញដែលជា refresh ចេញពី Apple iPhone X សប្តាហ៍ថ្ងៃនេះបាទអញ្ចឹងតម្លៃរបស់វានៅពេលនេះគឺចាប់ផ្ដើមនៅតម្លៃ$1000ឡើងទៅបាទអញ្ចឹងយើងឃើញថាមានអាស៊េរីកប់របស់គាត់ហ្នឹងដែលមានទំហំ 6.5 អ៊ីញគឺចាប់ផ្ដើមពី12ណាគឺ$1200បាទអញ្ចឹងអាស៊េរីកប់មួយទៀតហ្នឹងប៉ុន្តែអេក្រង់តូចបាទចាប់ផ្ដើមពី$1000ប៉ុន្តែវាខុសគ្នាត្រឹមជាមួយនឹងទំហំ 6.1 អ៊ីញនោះទេណាដែលប្រើបច្ចេកវិទ្យា LCD display បាទអញ្ចឹងមួយនោះគឺមានតម្លៃត្រឹមតែ$700តែប៉ុណ្ណោះបាទអញ្ចឹងតើវាមានអ្វីខ្លះដែលខុសគ្នារវាងអាស៊េរីកប់និងអាស៊េរី mid range របស់គាត់មួយនេះបាទអញ្ចឹងអ្វីដែលខុសគ្នានឹងបងប្អូនឃើញហើយទៅលើបច្ចេកវិទ្យាអេក្រង់បាទមួយគឺ OLED ទៅលើអាស៊េរីកប់របស់គាត់ហើយមួយអាស៊េរីធម្មតារបស់គាត់ហ្នឹងគឺបាទ LCD ធម្មតាហើយយើងឃើញថាវាខុសគ្នាត្រង់កាមេរ៉ារបស់វាផងដែរបាទអញ្ចឹងនៅលើអាស៊េរីធម្មតានេះយើងឃើញថាមានកាមេរ៉ាតែមួយតែប៉ុណ្ណោះបាទអញ្ចឹងអាស៊េរីកប់របស់គាត់ហ្នឹងគឺមានកាមេរ៉ាភ្លុះ2តែម្ដងបាទដូចទៅនឹង Apple iPhone X ដែលយើងមានសប្តាហ៍ថ្ងៃនេះដែរណាបាទហើយមួយទៀតដែលយើងគួរឲ្យកត់សម្គាល់ហ្នឹងបាទស៊េរីកប់របស់គាត់ទាំងពីរហ្នឹងទាំង iPhone XS និង iPhone XS Plus ហ្នឹងគឺទទួលបាទគេហៅថា Face ID ចំនួនថ្មីបាទ second generation ចំណែកឯអាស៊េរី 6.1 អ៊ីញរបស់គាត់ហ្នឹងបាទគឺនៅត្រឹមតែ Face ID first generation ទេណាគឺដែលជា Face ID ដែលមាននៅលើចំនួនដែលមាននៅលើ iPhone X សប្តាហ៍ថ្ងៃនេះបាទអញ្ចឹងក្រៅពីនឹងទៀតខ្ញុំអត់ទាន់ហ៊ាននិយាយទេចំពោះ RAM របស់វាក៏ដោយចំពោះ memory របស់វាក៏ដោយចំពោះទំហំកាមេរ៉ារបស់វាក៏ដោយបាទអញ្ចឹងខ្ញុំពិតជាអត់ទាន់ហ៊ានអះអាងមែនទែនចំពោះកម្លាំងម៉ាស៊ីនរបស់វាហ្នឹងក៏ Apple អត់ទាន់ confirm ថាខ្លួននឹងប្រើកម្លាំងម៉ាស៊ីនចំនួនថ្មីដែរណា
bà hai chia cột thực cả update RAM đòi nơi ta để xa cho môi công năng mà sinh A11 Bionic chip ta đã có mình đăng rồi có cột update tới công năng mà sinh A12 Bionic chip anh chẳng tới có khi một tuần hiện confirm đại bạn chẳng ní cứ chi bộ miền là bọc khiêm nơi ngày ní bạn chẳng cho room trade off Apple fan bong bồn ra cho nè control Apple bạn chẳng dương nâng khơi đồ riêng bậtរបស់ Samsung សំទោសរូបរាងពិតរបស់ពពុះ iPhone ឆ្នាំ 2018 នៅរយៈពេលខ្លីខាងមុខនេះឯងបាទអញ្ចឹងគឺនៅថ្ងៃទី12ខែ9បាទអញ្ចឹងឥឡូវហ្នឹងគឺខែ8ហើយបាទអញ្ចឹង2 3អាទិត្យទៀតបាទ excited មែនទែនដល់ចូលរួម excited ផងដែលអ្នកដែលមានលុយដែលគាត់ត្រៀមលុយជាស្រេចដើម្បីធ្វើការ update ទៅកាន់បាទ iPhone ចំនួនចុងក្រោយអូខេអញ្ចឹងគិតលាបងប្អូនប៉ុណ្ណឹងសិនជម្រាបលាបាយបាយ